ការប្រកាសរបស់លោកហ៊ុនម៉ាណែតកំណត់ថ្ងៃជាក់លាក់ដើម្បីសាងសង់ប្រជិកហ្វូណននៅពេលនេះគឺក្រោយពីប្រធានប្រសិទ្ធិលោកហ៊ុនសែនកាលពីពេលថ្មីៗនេះបានជំរុញឲ្យរដ្ឋាភិបាលក្រោមការដឹកនាំរបស់កូនប្រុសលោកគិតគូរពីការសាងសង់ប្រជិកហ្វូណនឲ្យបានឆាប់ជៀសវាងទុកឲ្យយប់កាន់តែយូរសុបិនកាន់តែច្រើនថ្ងៃ5សីហានេះទៅយើងនឹងបើកធ្វើគេនឹងថយមួយទៀតប្រហែលជាចាប់ផ្ដើមរុញមនុស្សមកឲ្យតវ៉ាប្រឆាំងសូមកុំចូលរួមជាមួយល្បិចកលបែបនេះហើយផលប្រយោជន៍ទាំងអស់នេះគេគិតថាផលប្រយោជន៍សម្រាប់បានគុណសម្បត្តិគណៈប្រជាជនបានគុណសម្បត្តិសម្ដេចតេជោតែជាអ្នកប្រយុទ្ធដើមគុណសម្បត្តិហ៊ុនប៉ាណែតដែលដឹកនាំធ្វើអត់ទេរីដរថាភិបាលសម្ដេចតេជោខ្ញុំគ្រាន់តែជាអ្នកទូអង្គទូចមួយនៅក្នុងសម្ដេចតេជោប្រយុទ្ធដើមខ្ញុំដឹកនាំជំរុញការអរិវត្តលោកហ៊ុនម៉ាណែតថាគម្រោងប្រៃជីកហ្វូណននេះមានក្រុមហ៊ុនខ្មែរចូលរួមវិនិយោគយ៉ាងហោចណាស់ 51% ក្នុងនោះមានក្រុមហ៊ុនរបស់រដ្ឋកំពង់ផែស្វយ័តព្រះសីហនុនិងកំពង់ផែស្វយ័តភ្នំពេញនិងក្រុមហ៊ុនឯកជនមួយទៀតពួកកណ្ដាលណៃក្នុងតកូលហ៊ុនហ្នឹងទាំងហ៊ុនម៉ាណែតទាំងហ៊ុនសែនហ្នឹងដូចតែគ្នាហ្នឹងគឺគេចង់បង្ហាញពីស្នាដៃគ្រួសារគេស្នាដៃឪពុកគេដូចខ្ញុំបញ្ជាក់អញ្ចឹងថាអំណាចជាអំណាចផ្ដាច់មុខរបស់គ្រួសារគេបើអត់គ្រួសារគេគឺរដ្ឋាភិបាលនឹងវាអាចឃ្លៀងឃ្លោងអាចរង្គោះរង្គើអញ្ចឹងទៅអញ្ចឹងហើយគេចង់ប្រាប់ថាឲ្យអ្នកគ្រប់គ្នាត្រូវតែអរគុណត្រូវតែដឹងគុណក្រុមគ្រួសាររបស់ពួកគេនឹងឯងដើមនៅចុងឆ្នាំ2024ឬដើមឆ្នាំ2025នឹងអនុញ្ញាតឲ្យក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះ China Road and Bridge Corporation សាងសង់គម្រោងប្រជិកនេះក្រោមកិច្ចព្រមព្រៀងសាងសង់ប្រតិបត្តិនិងផ្ទេរឬ BOT ដែលមានរយៈពេល50ឆ្នាំទោះបីជារដ្ឋាភិបាលនិងក្រុមហ៊ុនចិនហ្នឹងផ្ដល់សំណងតិចតួចមិនសមរម្យមិនសមនឹងតម្លៃទីផ្សារក៏ឲ្យប្រជាពលរដ្ឋហ្នឹងទទួលយកទៅក៏តបថាបើសិនជាតបថាអាចមានការចាប់ចងដាក់ពន្ធនាគារឬក៏ត្រូវក្រុមបណ្ដៃទី3វាយដំអីចឹងទៅអាហ្នឹងមានថាលោកម៉ណែតហ្នឹងគឺគម្រាមប្រជាពលរដ្ឋមិនឲ្យតបថារឿងហ្នឹងហើយយើងគិតថារឿងនេះនឹងកើតឡើងពេលដែលក្រុមហ៊ុនចិនស្ថាបនាប្រជានេះនឹងផ្ដល់សំណងតិចតួចមិនបានទៅតាមតម្លៃទីផ្សារ